Bunleng is like all the money. Bunleng is like all the money. មនុស្សផោះហាក់ដូចគ្នាទាំងអស់អូនណៃមកធ្វើការឯងគិតតែមើលរឿងចឹងអត់ជួយធ្វើការគ្នាអូនចិត្តដងឲ្យ anniversary ឯងចង់ឲ្យសង្សារ surprise ដូចក្នុងរឿងដែរយាយតោះ happy មករងមក surprise ឲ្យឃើញមកនេះអុយ sweet ណាស់ sweet គេខ្ជួរនេះចង់ surprise អូនទៀតมันซอกๆคังจังไปใส่ๆคังนี้ทําไมบ้าตึตาเนี่ยจับเรื่องตะเด say say ខឹងចឹងណាយើងនាំគាត់តែងខ្លួនឲ្យស្អាតជិះម៉ូតូដែលលេងហើយមកញ៉ាំអីឆ្ងាញ់ឆ្ងាញ់ជាមួយនឹងឈុតហាត់ anniversary តម្លៃត្រឹមតែ$24.99អ្នកទាំងអស់គ្នាមាន pizza 1មាន់ចៀនស្ប៉ាហ្គាទីដំឡូងភេសជ្ជៈ3កំប៉ុងអាចនាំឲ្យមនុស្សជាទីស្រឡាញ់របស់យើងបាត់ខឹងជាមួយនឹងរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់ Pizza Hut ជួយឈុតហាត់ anniversary នឹងទទួលបានការចាប់រង្វាន់ភ្លាមភ្លាមដែលអាចឆ្នៃកាដូជាច្រើនដល់តែឆ្នៃ 100% ហ្មងថែមទាំងអាចផ្សងសំណាមចាប់រង្វាន់ធំផងដែរហើយបើសិនជាអ្នកទាំងអស់គ្នាចំណាយលើសពី $26.99 អ្នកទាំងអស់គ្នានឹងទទួលបានឱកាសចាប់ឆ្នោតរង្វាន់ធំដែលមានដូចជាញ៉ាំ Pizza Free មួយឆ្នាំពេញ iPad Air AirPods 3 JBL Boombox 2 JBL Go 3និងគូប៉ុន $10 $50ជាច្រើនរង្វាន់ទៀតพีซ่าฮัท1ม้าจบจัด